E zon kapnamba, omo sato, bidi supporti kleka, matoti sini, peci, saka tepon, kapnamai, asal tule, omo sato. Krom hon Mekong EV bak samphut che phleu ka moto akisini telchi sakha tepon ka pi thai ti 29 khai usaphia chnam 2024 ni krom hon Mekong EV ban bak samphut sakha luok che phleu ka neu phlatapol moto akisini telchi neu leuk bondoy phleu 182 sakat phsa depo 1 khan tu kok rechetthani phnom penh krom vatnimien chou ruom che athapadai lok tet vare akaknyuk krom hon Mekong EV ning phieu kattayuh yang chraun ko ko phong dae neu knong pithi samphut nu dae yeung ឃើញមានការតាំងបង្ហាញម៉ូតូអគ្គិសនី Telchi ល្អប្រណិតជាច្រើនគ្រឿងជាពិសេសគឺការបង្ហាញម៉ូតូអគ្គិសនី Telchi ដែលកំពុងបញ្ចេញនៅក្នុងទឹកជំរឿចិត្តពាក់កណ្ដាលម៉ូតូដើម្បីឲ្យអ្នកចូលរួមក្នុងកម្មវិធីនេះបានទស្សនានិងឃើញច្បាស់ពីការធានាដំណើរការមិនឆ្លងចរន្តនៅពេលបើកកាត់ទឹកជាមួយបច្ចេកវិទ្យាទំនើបស៊ីវិល័យទាន់សម័យសន្សំសំចៃខ្ពស់ដែលរចនាឡើងយ៉ាងល្អប្រណិតពិសេសស្របតាមនិន្នាការរបស់ពិភពលោកដែលជួយលើកកម្ពស់បរិស្ថានបៃតងផងដែរគួរបញ្ជាក់ផងដែរថាក្រុមហ៊ុន Mekong EVវិញបង្កើតឡើងដោយកូនខ្មែរ 100% នឹងទទួលបានសិទ្ធិផ្ដាច់មុខក្នុងការនាំចូលនិងចែកចាយម៉ូតូអគ្គិសនីដល់ល្បីល្បាញ Mark Telchi ដែលសម្ពោធជាផ្លូវការនៅកម្ពុជាកាលពីថ្ងៃទី18ខែឧសភាឆ្នាំ2024កន្លងទៅថ្មីៗនេះក្រោមវត្តមានចូលរួមពីថ្នាក់ដឹកនាំក្រុមហ៊ុនធំៗដែលជាភ្ញៀវកិត្តិយសសរុបប្រមាណជា400នាក់លោកអគ្គនាយកក្រុមហ៊ុនទឹកវិរៈបានឲ្យដឹងថាក្រុមហ៊ុនមានក្តីរំពឹងយ៉ាងមុតមាំថាវត្តមានរបស់ Telchi នឹងចូលរួមចំណែកយ៉ាងខ្លាំងក្នុងការដោះស្រាយសេដ្ឋកិច្ចគ្រួសារតាមរយៈការសន្សំសំចៃក្នុងមធ្យោបាយធ្វើដំណើរព្រមទាំងលើកកម្ពស់ដល់ការថែរក្សាបរិស្ថានឲ្យបានស្អាតតាមរយៈការប្រើប្រាស់ថាមពលបៃតងទន្ទឹមនឹងនេះដែរក្រុមហ៊ុនកំពុងស្វែងរកដៃគូអាជីវកម្មដែលចាប់អារម្មណ៍ចូលរួមក្នុងការរីកចម្រើនជាមួយគ្នានិងក្លាយជាតំណាងចែកចាយនៅទូទាំង25ខេត្តក្រុងសូមស្ដាប់បទសម្ភាសន៍ពិសេសរបស់ធានឹមជាមួយលោកទឹកវិរៈអគ្គនាយកក្រុមហ៊ុន Mekong EV ដូចតទៅមូលហេតុចម្បងធំៗដែលក្រុមហ៊ុន Mekong EV ដែលជាក្រុមហ៊ុនតែមួយគត់ដែលមានសិទ្ធិក្នុងការនាំចូលប្រាច់មុខនិងចែកចាយនៅក្នុងប្រទេសកម្ពុជាគឺម៉ូតូអគ្គិសនី Telchi គឺទី1ដោយសារទៅលើគុណភាពគុណភាពម៉ូតូអគ្គិសនី Telchi គឺជាម៉ូតូដែលមានគុណភាពលំដាប់ពិភពលោកដោយសារតែផលិតឡើងតាមបច្ចេកវិទ្យាចុងក្រោយបង្អស់របស់រោងចក្រធំៗជាង10នៅប្រទេសតាមប្រទេសចិនហើយផលិតផលម៉ូតូអគ្គិសនី Telchi នេះគឺផលិតឡើងដោយបច្ចេកវិទ្យាទំនើបហើយផលិតឡើងដោយក្រុមអ្នកវិទ្យាសាស្ត្រដែលសិក្សាស្រាវជ្រាវទៅលើបច្ចេកវិទ្យាដោយខ្លួនឯងហើយរហូតដល់មជ្ឈមណ្ឌលនោះគាត់បានចុះកម្មសិទ្ធិបញ្ញាទៅលើបច្ចេកវិទ្យាចុងក្រោយរបស់គាត់ជាង1000កម្មសិទ្ធិបញ្ញាហើយមិនត្រឹមតែប៉ុណ្ណោះទេផលិតផលម្ដាយថៃជីនេះគឺជាផលិតផលម្ដាយពិភពលោកមួយដែលមានហាងចែកចាយលក់នៅទូទាំងពិភពលោករហូតដល់ជាង 35,000 ហាងហើយបទផលនេះផងដែរបាននាំចេញទៅជាង96ប្រទេសនៅទូទាំងពិភពលោករួចមកហើយដែលហើយនៅប្រទេសកម្ពុជាយើងគឺជាប្រទេសថ្មីក្នុងចំណោមជាង96ប្រទេសនោះផងដែរហើយក្រុមការងាររបស់ក្រុមហ៊ុន Mekong EV ដែលមានដឹកនាំដោយលោកខ្ញុំមកផ្ទាល់ជាមួយនឹងក្រុមវិស្វកររបស់យើងបានទៅធ្វើការសិក្សាផ្ទាល់នៅគ្រប់រោងចក្រនិងខ្សែសង្វាក់ផលិតកម្មដើម្បីប្រកាសថាពិតជាផលិតផលម៉ូតូអគ្គិសនីដែលមានគុណភាពខ្ពស់អាចប្រើប្រាស់ធន់នឹងអាកាសធាតុជាពិសេសគឺសន្សំសំចៃពាក្យសន្សំសំចៃនេះគឺចាំបាច់ណាស់សម្រាប់បរិបទសេដ្ឋកិច្ចនាពេលបច្ចុប្បន្នមូលហេតុយ៉ាងនេះហើយដែលក្រុមហ៊ុន Mekong EV ធ្វើការសម្រេចចិត្តបន្ទាប់ពីធ្វើការសិក្សាស្រាវជ្រាវអស់រយៈកាលជិត1ឆ្នាំស្រាវជ្រាវផងតេស្តសាករបស់ខ្លួនឯងផងហើយក្រុមវិស្វកររបស់យើងបានធ្វើការពិសោធន៍គ្រប់ស្បែកផាតគ្រប់គ្រឿងបង្គុំរបស់គាត់ប្រកាសថាពិតជាផលិតផលដែលមានគុណភាពខ្ពស់ហើយយើងបានសម្រេចចិត្តធ្វើការនាំចូលដោយទទួលបានសិទ្ធិផ្ដាច់មុខដែលជាក្រុមហ៊ុនតែមួយគត់ក្នុងការនាំចូលនិងចែកចាយម៉ូតូអគ្គិសនី Telchi នៅក្នុងប្រទេសជាតិកម្ពុជាផងដែរបាទក្រុមហ៊ុនក៏កំពុងតែប្រកាសស្វែងរកដៃគូចែកចាយនៅទូទាំង25ខេត្តក្រុងផងដែរហើយដៃគូចែកចាយទាំងអស់ដែលមានចំណាប់អារម្មណ៍សូមតាក់ទងប្រផ្ទាល់មកកាន់ក្រុមហ៊ុនTelchi Cambodia របស់យើងហើយនឹងទទួលបាននៅអត្ថប្រយោជន៍ពិសេសជាច្រើនដូចជាទី1ផ្លាយចដៃគូរបស់ក្រុមហ៊ុនលំដាប់ពិភពលោកគឺម៉ូតូអគ្គិសនី Telchi ទី2គឺគាត់ទទួលបានអត្ថប្រយោជន៍2គឺអត្ថប្រយោជន៍
ភាពរីកចម្រើនតខ្លួនផងអត្ថប្រយោជន៍ចំណូលអាជីវកម្មរបស់គាត់ផងតខ្លួនគឺក្រុមហ៊ុនផ្ដល់ការប្រឹក្សាយោបល់ផ្ដល់ការបណ្ដុះបណ្ដាលទាំងផ្នែកគ្រប់គ្រងអាជីវកម្មទាំងផ្នែកបច្ចេកទេសនិងទាំងផ្នែកលក់និងទីផ្សារជូនទៅដល់គាត់ដែលជាម្ចាស់អាជីវកម្មបន្តមកទៀតអត្ថប្រយោជន៍គឺគាត់បានប្រាក់ចំណេញយ៉ាងល្អប្រសើរផងដែរបន្ថែមពីនោះអាជីវកម្មមួយនេះគឺជាអាជីវកម្មដែលយូរអង្វែងដោយសារតែក្រុមហ៊ុន TLG នេះគឺបង្កើតឡើងជាង20ឆ្នាំហើយតាំងពី2023មកដូច្នេះមានន័យថាប្រសិនបើដៃគូចែកចាយនៅក្នុងប្រទេសកម្ពុជាចាប់ដើមចាប់ដៃគូជាមួយ TLG គាត់ធ្វើការរកស៊ីជាមួយនឹងក្រុមហ៊ុនដែលមានមូលដ្ឋានរឹងមាំដែលអាចរកស៊ីបានតជំនាន់តទៅបន្ថែមមួយទៀតនៅពេលដែលគាត់រកស៊ីលក់ម៉ូតូ VinTech មានន័យថាគាត់ចូលរួមចំណែកមួយផ្នែកធំមួយក្នុងការជួយទៅដល់ការកាត់បន្ថយភាពក្រីក្រនៅក្នុងប្រទេសកម្ពុជាដោយតាមរយៈលក់ផលិតផលដែលជួយសន្សំសំចៃដល់ការមជ្ឈបាយធ្វើដំណើរដល់សង្គមគ្រួសារនីមួយៗហើយកាន់តែលក់ដាច់កាន់តែមានការគ្រប់គ្រងបរិស្ថានរបស់ប្រទេសកម្ពុជាយើងទាំងមូលកាន់តែស្អាតកាន់តែស្អាតនឹងមានពិសេសមួយទៀតដែលជាព័ត៌មានដែលអស្ចារ្យហើយមានតែក្រុមហ៊ុនមេគង្គ EV ប៉ុណ្ណោះដែលបានផ្ដល់ជូនទៅដល់ដៃគូអាជីវកម្មក្រុមហ៊ុនមេគង្គ EV ដែលនាំសិទ្ធិដាច់មុខនៅម៉ូតូអគ្គិសនី TLG បានទទួលការគ្រប់គ្រងយ៉ាងអស្ចារ្យមួយពីធនាគារ Wing ដែលមានដៃគូទីតាំងសាខារបស់ខ្លួនជាង11,000កន្លែងទូទាំងប្រទេសធនាគារ Wing បានផ្ដល់នៅលក្ខណៈពិសេសចំនួន2ជូនដល់ដៃគូអាជីវកម្មរបស់ TLG Cambodia ម៉ូតូ TLG ទី1នៅពេលដែលដៃគូរបស់ម៉ូតូ TLG ចាប់ផ្ដើមធ្វើការបញ្ជាទិញតាម Wing Market App ទីផ្សាររបស់ Wing ដែលសហការជាមួយនឹង TLG Cambodia នោះរយៈពេល6ខែនោះធនាគារ Wing នឹងផ្ដល់ប្រាក់កម្ចីដើម្បីបង្វិលទុនរស់ស៊ីទៅដល់ដៃគូអាជីវកម្មនោះដោយមិនត្រូវការមានទ្រព្យធានាកន្លែងសំខាន់នៅកន្លែងហ្នឹងអត់ចាំបាច់មានទ្រព្យធានាទេធានាគៀវវិញផ្ដល់ទុនឲ្យរស់ស៊ីតែម្ដងយើងនិយាយដោយសាមញ្ញផ្ដល់ទុនឲ្យរស់ស៊ីដោយមានត្រូវការទ្រព្យចាំហើយងាយស្រួលការផ្ដល់ទុនរបស់គាត់គឺលឿនរហ័សតាមបែប Digital ផងដែរចំណុចទី2នៅពេលដែលដៃគូអាជីវកម្មគាត់ចាប់ដើមយកម៉ូតូពីសិនធែជីយកទៅលក់នោះប្រជាពលរដ្ឋទូទៅដែលគាត់ចង់ទិញយកទៅប្រើប្រាស់មិនចាំបាច់ប្រើប្រាស់លុយនៅក្នុងអបៅទេធនាគារ Wing ផ្ដល់ប្រាក់កម្ចីគេហៅថាបង់រំលោះម៉ូតូកម្ចីខ្ចីដើម្បីទិញម៉ូតូដោយអត់មានទ្រព្យប្រចាំដូចគ្នាគឺរហូតដល់$5,000 $5,000អត់មានទ្រព្យប្រចាំដើម្បីប្រើប្រាស់ទិញម៉ូតូអគ្គិសនី TLG នៅទូទាំងប្រទេសនៅទូទាំងសកលលោកគឺបរិបទនៃការងាកទៅប្រើប្រាស់យានជំនិះអគ្គិសនីខ្ញុំប្រាប់ពីយានជំនិះគឺរួមទាំងកង់អគ្គិសនីម៉ូតូអគ្គិសនីនិងរថយន្តអគ្គិសនីគឺមានបរិបទលឿនងាកទៅរកមធ្យោបាយដែលប្រើប្រាស់ថាមពលអគ្គិសនីដោយសារទី1សន្សំសំចៃទី2តម្លៃសមរម្យទី3ជួយដល់បរិស្ថានដែលឡែកនៅក្នុងតំបន់អាស៊ីរបស់យើងជាពិសេសគឺនៅក្នុងប្រទេសកម្ពុជាផងដែរក្នុងប្រមាណឆ្នាំចុងក្រោយនេះយើងឃើញប្រជាពលរដ្ឋអ្នកប្រើប្រាស់ទូទៅគាត់ចាប់ដើមងាកទៅប្រើដោយមានវត្តមានក្រុមហ៊ុនធំធំជាច្រើននាំចូលនៅផលិតផលយានយន្តអគ្គិសនីតាមរយៈបទពិសោធន៍ដែលយើងធ្វើការសិក្សាស្រាវជ្រាវទូទាំងប្រទេសកម្ពុជាឃើញថាប្រជាពលរដ្ឋរបស់កម្ពុជាត្រូវការផលិតផលដែលមានគុណភាពខ្ពស់រឿងទី1ទី2គាត់ត្រូវការការសំចៃរឿងទី3គាត់ត្រូវការការចំណាយតិចចំណាយសមរម្យក្នុងការទិញផលិតផលម៉ូតូអគ្គិសនីយកមកប្រើប្រាស់ហើយបន្តមកទៀតនោះគឺទាន់សម័យភាពទាន់សម័យនេះហើយដែលប្រជាពលរដ្ឋរបស់យើងបានចាប់យកមកប្រើប្រាស់បច្ចេកវិទ្យាចុងក្រោយគាត់ប្រើរបស់អគ្គិសនីស្ងាត់ស្មូតងាយស្រួលសន្សំសំចៃលោកស្រី100គីឡូម៉ែត្រជាមធ្យមគឺចំណាយអស់ថវិកាសាក់ភ្លើងបាទហើយភ្លើងនេះគឺសាក់ទៅតាមផ្ទះ100គីឡូម៉ែត្រអស់តែប្រហែល1,800គឺចំណេញខ្លាំងមែនទែនហើយការសាក់ភ្លើងនេះនៅកន្លែងណាក៏ដោយឲ្យតែមានព្រីភ្លើងនៅផ្ទះនៅខាងក្រៅនៅអอฟហ្វិសនៅហាងផ្សេងៗដោតតែភ្លើងមក
គឺសាកពេញអស់ប្រហែលជា 1,800 រៀលហើយជិះបាន100គីឡូម៉ែត្រតាមរយៈនេះហើយក្រុមហ៊ុនសង្កេតឃើញថាហើយជឿជាក់យ៉ាងមុតមាំថាបរិបទនៃការប្រើប្រាស់យានយន្តអគ្គិសនីនៅក្នុងប្រទេសកម្ពុជាយើងនឹងកើនឡើងកាន់តែច្រើនបាទដូច្នេះក្រុមហ៊ុនធ្វើការសម្រេចចិត្តនាំចូលមកចែកចាយជូនដល់ប្រជាពលរដ្ឋកម្ពុជាដើម្បីទទួលបានផលិតផលដែលមានគុណភាពលំដាប់ពិភពលោកដែលជួយដល់បរិស្ថានហើយជាផលិតផលដែលមានតម្លៃសមរម្យបន្ថែមពីលើអ្វីដែលខ្ញុំបានលើកខាងលើនេះគេឃើញថារាជរដ្ឋាភិបាលយើងគឺមានយុទ្ធសាស្ត្រជាច្រើនដែលនៅក្នុងអាណត្តិថ្មីនេះគឺជួយកាត់បន្ថយភាពក្រីក្រកាត់បន្ថយភាពក្រីក្រក្រុមហ៊ុនមេគង្គ EV ដែលនាំចូលម៉ូតូអគ្គិសនីនេះគឺរួមចំណែកមួយផ្នែកដើម្បីជួយកាត់បន្ថយនៅការចំណាយនិងការធ្វើដំណើររបស់ប្រជាពលរដ្ឋយើងបាទត្រឡប់ទៅវិញគឺក្នុង100គីឡូម៉ែត្រចំណាយត្រឹមតែ 1,800 សាក់របងគិតមើលសម្រាប់ក្រុមគ្រួសារដែលគាត់មានមធ្យោបាយធ្វើដំណើរជាម៉ូតូអគ្គិសនី3ជាមធ្យមនៅក្នុងគ្រួសារមួយដែលគាត់ធ្វើដំណើរទៅធ្វើការធ្វើដំណើរទៅសាលារៀនចេះយើងគិតថាមួយខែតើគាត់សំចៃបានប្រមាណមួយឆ្នាំគាត់សំចៃបានប្រមាណនេះជាផុសតាំងជាក់ស្ដែងដែលបញ្ជាក់ឃើញថាម៉ូតូអគ្គិសនីគឺបានរួមចំណែកមួយផ្នែកធំក្នុងការកាត់បន្ថយនៃការចំណាយដោយការសន្សំសំចៃនៅក្នុងសង្គមគ្រួសាររបស់បងប្អូនជាពលរដ្ឋយើង3សូមស្វាគមន៍ម៉ូតូអគ្គិសនី KG សាខាទេពផលយេធានាទូលទោះអនឡាញនៅបងគីនៅកម្ពុជា